ាណាជាមួយប្រសាទជួបគ្នានេះដៃគូបាយលិតសាន់អូនគាត់ជួបគ្នាបាយចូលមកផ្លូវមួយគ្នាមកបាទទៅបាសាថ្ងៃមុនអូយមែនមកមកបងប្អូនខ្ញុំអត់ចេះសួរបងខ្ញុំចេះសួរខ្ញុំសួរបានសួរវាហ្វាំងភាសាអានេះចាអូអឺ Hello ជម្រាបសួរលោកមីមិញឃើញទុយដាវីតនៅខាងក្រោមមកតោះដៃគូអេលីតសាន់ហើយខាងនេះចាអូគេថាឲ្យថតណាឲ្យថតណាណាបងណែណាគេឲ្យថតធ្លាប់ទៅមកហើយខាងក្រុមធ្លាប់តាមខ្លួនឯងមិញគាត់ទិញតាមផ្លូវតែយើងហើយញ៉ាំពេលទៅហើយអស់លុយឥឡូវងាកក្រុមមានម៉ាស៊ីន5ឡើងម៉ាស៊ីនមកបំណើឲ្យស្ដាយបើមានបើកសង្ឃឹមគ្រូសញ្ញាឲ្យបើកលុយមែនសកម្មភាពខាងកឡូកីឡាករចិនបងប្អូននេះកីឡាករចិនដែលធៀបប្រកួត